ស្ករសបន្តិចបានហើយច្រើនពេកព្រោះបាត់ឆ្អែតធម្មជាតិបច្ចេកខ្ញុំមានតែប៉ុណ្ណឹងទេហើយលេខតាមដានទាំងអស់គ្នាណាបាយបាយ